ពីដើមវាចុកបាទចុកឆ្អល់ពេញកាពះយើងអញ្ចឹងណាបាទ កណាកណា ឆ្អល់ហើយវាភើហើយនឹងក្អួតពិសេសគឺក្អួតមុនទៅឥណ្ឌាបងពូមុនថ្ងៃទី13ហ្នឹងមកទៅធ្វើទុកកាក់ឆ្នាំផងតងសរោមអត់បាត់ហើយចេះតែមើលនេះមើលយូរហើយឃើញណាបងខ្លួនឯងឃើញគាត់ កណា តាមដានយូរហើយបងក៏សាកទិញមកដល់ថ្ងៃទី10ជាងនឹង10ម៉ែប្រហែលថ្ងៃ13មកទៅឥណ្ឌាអញ្ចឹងបានមុនថ្ងៃហ្នឹងប្រហែលជាមួយថ្ងៃពីរថ្ងៃហ្នឹង កណា ឆាន់ប្រហែលជាមួយដងពីរដងទៅជានៅឥណ្ឌាហ្នឹងឯងឆាន់ អញ្ចឹងបានន័យថាព្រះអង្គយកអាហារអំពនសញ្ញាគុជឆ្មាហ្នឹងទៅទៅប្រទេសឥណ្ឌា ទៅឥណ្ឌាបដ ாய் កណា ឆាន់អស់កំប៉ុងនៅឥណ្ឌាហ្នឹងឆាន់ទៅក៏វាឈប់នេះឈប់ធ្វើទុកប៉ុន្តែភាគច្រើនដោយសារយើងវាចេះតែភ្លេចព្រោះតាមលក្ខខណ្ឌឲ្យឆាន់ឆាន់មុនអាហារបងណា កណា ថ្ងៃ3ដងបាទមកចេះភ្លេចឆាន់ហើយមិននឹកឃើញមិនកាឆាន់ដល់ក្រោយអាហារបាទឃើញថាផលិតផលហ្នឹងវាពិតជាល្អមែនព្រោះមកតាមដានយូរហើយបើមិនចេះតែនិយាយមិនចេះតែថេរដីកាដែលខាងក្រុមហ៊ុនមកសុភាទេណាបើអត់ទេពិតប្រកបមែនបាទ កណាដេចគុណ แล้วក៏ឆាន់ត្រូវនន្ទាពេលមកត្រឡប់មកវិញអត់ដូចទិញនំបាត់ដបងនេះឯងខាងនេះក្រិន អូកណាកណា មកដូចដូចទេទៅខាងភ្នំពេញហ្នឹងកាលហ្នឹង កណា កណា ដល់ដល់សារនេះក្រិននេះគាត់មានទៅក៏ជាវគាត់ទៅឥឡូវឆាន់ប្រហែលជាចិត្តអស់ដែរហើយនឹងនេះនេះក៏ឆាន់ដែរដល់ហ្នឹង អូអញ្ចឹងបានន័យថាព្រះអង្គឆាន់អាហារអំពនសញ្ញាគុជឆ្មាហើយព្រះអង្គឆាន់តែ GT ទៀតហ្នឹងហើយបងបើនេះឆាន់ក្រោយទេដោយសារនេះក្រិនគាត់ណែនាំទៅ កណា មើលទៅឃើញវាល្អជាងមែនមកក៏ឆាន់ទៅហើយក៏កាពះវាលែងវាលែងសោតធ្វើទុកបើដោយសារយើងយូរហើយក ណាកណា ធ្វើទុកឥឡូវស្រួលដូចដោះសัตว์អីវាស្រួល កណា មានសភាពស្រួលសឹងអីឆាន់អីស្រួលធម្មតាបាទ កណាព្រះអង្គឆាន់ឆាន់អស់ប្រហែលកំប៉ុងហើយព្រះអង្គ នេះមកកំប៉ុងជាងបើបើនេះនៅរៀនតាន់អស់ទេ កណាកណាអញ្ចឹងបានន័យថាព្រះអង្គឆាន់អាហារអំពនសញ្ញាគុជឆ្មាហ្នឹងអស់មកកំប៉ុងជាង ថ្ងៃ10មុនថ្ងៃ13អស់នៅឥណ្ឌាបើអស់នៅ កណា មកត្រឡប់មកវិញមកមកជាវតាមរយៈនៃក្រិន អូបាទ នៅហើយមិនតាន់អស់ទេនៅបាទ កណាកណាប៉ុន្តែតែ GT នេះព្រះអង្គទើបតែបាន ទើបតែ ឆាន់ ឆាន់បើទើបតែ កណាកណាកណា ប្រហែលជាប្រហែលថ្ងៃដែរបាទ កណាកណាហើយសម្រាប់នៅពេលដែលព្រះអង្គបានឆាន់ហើយទៅអាការៈដែលធ្លាប់តែពិបាកសឹងដែលអាសាចុក អឺបាទ កាពះចុកអីហ្នឹងបានធូរមកច្រើន ធូរបើធូរទៅដល់ បាទ វាចុកឆ្អល់វាចេះតឹងអញ្ចឹងណា កណាកណា មុនទៅឥណ្ឌាហ្នឹងមកតងសរោមទៅបងក្អួតផងអីផងចុកឆ្អល់តងសរោមចាក់ថ្នាំថានឹកឃើញថាបើសិននេះមិនជាទេមិនបានទៅឥណ្ឌាទេ កណា វារៀងអន់អន់ទៅមកទិញហ្នឹង កណា មកទិញឲ្យជាពីភ្នំពេញមកចេះទេទឹកនេះតែគាត់តែទឿនគាត់ឲ្យលោកអត់ទាន់ កណា អត់ទាន់ប្រហែលជា2 3ថ្ងៃមកឆាន់ហ្នឹងហើយឆាន់ក្នុងឥណ្ឌាហ្នឹងក៏ត្រូវអត់អីបើមកចេះប្រាប់មិត្តភក្តិអីដែរនៅនេះក៏ចេះប្រាប់ដែរ កណាដូចជា មកឆាន់ទៅត្រូវបើមិនដឹងជឿមិនជឿមកមិនដឹងទេបានខ្លួនអាត្មាមកតាមដានយូរហើយបើយូរ កណា ឆាន់ កណាបាទ ត្រូវចឹងមែនបាទ កណាបាទអរគុណណាស់ពុកម៉ែបងប្អូនដែលកំពុងតែតាមដានទស្សនាបាទថ្ងៃនេះខ្ញុំបាទភក្តីរួមជាមួយនឹងអគ្គនាយករបស់ក្រុមហ៊ុនតែ GT បាទក៏ដូចជាអាហារអំពនសញ្ញាជគុឆ្មាបាទគឺយើងបានមកដល់វត្តលៀបបាទវត្តលៀបស្ថិតនៅក្នុងក្រុងបាត់ដំបងខេត្តបាត់ដំបងបាទគឺព្រះអង្គបានឆាន់អាហារអំពនសញ្ញាគុឆ្មាហ្នឹងគឺបានធូរស្រាលច្រើនបាទការដែលឈឺកាពះពវៀនហើយកំឡុងពេលក្រោយនេះក៏ព្រះអង្គបានឆាន់តែ GT ដែរកណាសុំសួរតិចនៅពេលដែលព្រះអង្គឆាន់អាហារអំពនសញ្ញាគុជឆ្មាបានរៀងធូរហើយព្រះអង្គមានចំណាប់អារម្មណ៍យ៉ាងណាដែរបានជាព្រះអង្គទិញតែ GT យកមកឆាន់បន្តទៀតព្រះ បើបើបាទបើដោយសារតែយើងឃើញផលិតផលពះពវៀនយើងឆាន់ទៅវាត្រូវបើ កណា ឆាន់ទៅវាអត់មានធ្វើទុកទេអានោះត្រូវស្រួលបាត់ឆ្អល់បាត់ចុក កណាបង ស្អីគឺតឹងពោះប្រើអញ្ចឹងទៅនឹកឃើញថាផលិតផលនេះបកកែបើនឹងសាកមើលចា កណាក បើ ណា យើងសាកផលិតផលនេះទៅក៏វាអត់មានធ្វើទុកអីទេបើគាត់ថាយើងឆាន់ទៅវាដូចថាការតោបងរបស់យើងហ្នឹងវាស្រួលដែរ កណាកណា ប៉ុន្តែខ្លះរៀងក្តៅបើ រៀងក្តៅ ខ្លួនក្តៅ អូអញ្ចឹងបើសិនជារៀងក្តៅអញ្ចឹងព្រះអង្គឆាន់ទឹកឆាន់ទឹកឲ្យបានច្រើនកណាព្រោះដោយសារដបងដបងអញ្ចឹងអាចនឹងទៅដេញរូបអញ្ចឹងវារៀងក្តៅ ហើយអញ្ចឹងឯង កណាកណាអញ្ចឹងព្រះអង្គឆាន់ទឹកឲ្យបានច្រើនទៅគឺបានរៀងធូរ ហ្នឹងហើយបើ កណា ប៉ុន្តែការដោះសัตว์ឬក៏បិទជើងឲ្យស្រួល កណាកណាកណា យើងញាតិញោមត្រូវការអីអាចអញ្ជើញមិនមិនមែនអាត្មាប្រម៉ូសិនទេដោយសារអាត្មាឆាន់ខ្លួនឯងមកមិនងាយជឿទេបើតើ កណា ឆាន់ខ្លួនឯងត្រូវទៅក៏ ចេះតែប្រាប់មិត្តភក្តិអញ្ចឹងណាបង កណាកណា ឥណ្ឌាអីប្រាប់តែឆាន់ហ្នឹង កណាកណា ជាឥណ្ឌាសួរដែរមកប្រាប់អានេះជាផលិតផលរបស់កូនខ្មែរ កណាកណាព្រះអង្គកណាអញ្ចឹងកណាសូមថ្វាយបង្គំអរគុណច្រើនព្រះអង្គដែលបានផ្ដល់នៅសង្ឃដីកាសម្ភាសបាទជាមួយនឹងផលិតផលអាហារអំពនសញ្ញាគុជឆ្មាអញ្ចឹងកណាថ្វាយបង្គំលា អរគុណច្រើនបង កណា